Hello, Spider-Man. Hello. Hello, Spider-Man. ធ្វើអីទៅកូនធ្វើគេហ្នឹងអូដាក់ទឹកអាយ៉ាដូឡាអត់ធ្វើការអ្ហាហេភីអត់កូនហេភីអត់នៅជោគអអូនធ្វើការបត់ឲ្យយូរឡើយកូនអូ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 តើឡើងលើតើឡើងលើកូនតើយើងលមលបាខ្លាំងទៅលើទៅណាចាប់ពីស្អែកទៅយើងវិញណាតើយើងប្រកាសមុនលោកបានកបាឡើងលើរួចប្រើរួចហើយមុនមកស្អែក Hello baby ណាកូនកំទៅកំទៅងើបឲ្យអែបឲ្យទៀតតែកំទៅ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 អូនអូនហើយអូខេកំទៅកូនកំទៅកំទៅកំទៅអីគេកូនអឺបាទចឹងចង់បដាបដាតាមយើងប្រាប់ទៅណាហ្នឹងហើយដល់លោកមុនឡហើយនឹងឡើងមកណាស់នេះ